សួស្តីបាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពបាទវិលមកជួបខ្ញុំបាទហុងដតាធូសានជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូអាតអាសិនឌិតម៉ូតអានុនណាគីទាំងអស់គ្នាអូខេបងប្អូនគ្នាយើងនឹងចាប់ដើមបន្តម៉ូតយើងជាបន្តទៀតតោះគោរពមនីងអរុនសួស្តីបងប្អូនទាំងអស់គ្នាយើងនឹងចាប់ដើមការងារទាំងអស់គ្នាអាសិនធូយើងនេះយកមកគឺវាខ្លាំងហើយហើយថ្ងៃនេះខ្ញុំនឹងរៀបចំទៅវាយប្រហែលជាអាចនឹងវាយពួកអភិជបងប្អូននេះខ្ញុំគិតថាប្រហែលជាយើងអាចវាយពួកអភិជបានវាអានឡុកបានណាព្រោះដោយសារសាច់ច្រឡក់នេះនេះបងប្អូននេះវាអត់អានឡុកសោះហ្មងហេតុបើសិនជាវាយមេធំធំបានអានឡុកវិញខ្ញុំអត់ដឹងថាវាយមិនកើតទេមេធំធំហ៎ឥឡូវពិបាកមែនតើឥឡូវពួកប្រែមគឺខ្ញុំធ្លាប់វាយហើយអញ្ចឹងនៅតែពួកអភិជទេបងប្អូននេះពួកអភិជខ្ញុំអត់ធន់វាយទេឥឡូវមានអាសាទាំងអស់គ្នាហើយបើសិនជាចៃដននេះវាអត់កើតវាយទៅងាប់ខ្ញុំអត់ដឹងធ្វើម៉េចដែរហេបងប្អូននេះវាប្របាក់មែនតែនហ្មងអឺដូចខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងអឺឥឡូវខ្ញុំសើចមើលមួយមកខ្ញុំមានឃើញពួកអភិជរ៉ាប់ទ័រមួយនេះវាអភិជវាមានកាណូមានរ៉ាប់ទ័រខ្ញុំវាយរ៉ាប់ទ័រទៅរ៉ាប់ទ័រវាអញ្ចឹងដាក់នេះមកនេះរ៉ាប់ទ័រដូចជាមាននៅម្ដុំនេះមួយបងប្អូននេះរ៉ាប់ទ័រវាឈាមរៀងវាឈាមរៀងតិចវិជាឈីមិនតិចជាងពួកកាណូអញ្ចឹងប្រហែលជាយើងនឹងអាចសាកល្បងហូលបិចមិនវាយកុំឲ្យសើវាវាយត្រូវយើងឬមួយក៏យើងអាចយកអផ្ទុះផ្លុំក៏បានដែរប៉ុន្តែខ្ញុំយកអផ្ទុះផ្លុំខ្ញុំខ្លាចតែវាទៅរួចទេព្រោះដោយសារតែអផ្ទុះយើងវាប្រភេទសត្វធម្មតាអញ្ចឹងឈាមវាអត់សូវច្រើនទេអានេះខ្ញុំព្យាយាមឥឡូវជាមួយខ្ញុំអូស level វាបន្តិចមើលយើងព្យាយាមធ្វើម៉េចឲ្យវាបានឈាមរៀងច្រើនតិចបានឈាមរៀងឲ្យច្រើននៅដើមជាងច្រើននេះមកញ៉ាំមើលអាល់ហ្វានេះខ្ញុំតែអាល់ហ្វានេះមួយគឺទៅរយ៉ាត់ទៅមើលមើលហេគាត់បានទេតាមានអនអីចុយចោលលួចបានទៀតអាទូអាទូឲ្យចោលលួចបានទៀតគឺសម្បើមែនចោលហ្នឹងនេះវាយអាល់ហ្វា Raptor វិញឆាប់ឡើង level តិចអឺងាប់ផ្សេងលងាប់ផ្សេងលអូស៊ី500ហ្នឹងឲ្យទៅវាយពួកអភិជមិនខ្ញុំមិនដឹងថាវាយមិនកើតទេអានេះឈៀមដល់100ឈៀងបាញ់ឡាំថ្ងៃឯអានោះឈៀមសិតរាប់អឹមនោះបងប្អូននោះនេះពួកអភិជនោះសិតឈៀមជាង10អឹមទៅវាយមិនអឺងាប់តែមិនបាត់ជួយសេចសេចជិះខឹងខ្ញុំចង់វាឥឡូវវាខឹងអឺងាប់បាត់វាយវាស៊ីម៉ាណាចុយវាយស៊ីគូសំហ៎ 1K 3K ទេតាវាយស៊ីគូសំអឺអានោះខ្លងតាអឺអត់អីទេអានេះឈឹងហ៎ឯងវាយនេះស្រួលជាងឯងខ្ញុំមានអារម្មណ៍ថាវាយដូចស៊ីច្រើនអានេះវាយហ្នឹងក៏ដូចអត់សូវស៊ីហ្មងដែរពួកនេះនេះខ្ញុំវាយវាឲ្យត្រូវតំណងចំក្បាលចំអីមកបានច្រើនភេទអញ្ចឹងឯងយើងផ្លុំបដាយើងវាយបដាមកព្រោះវាផ្លុំវាទៅវាជាប់ទឹះភ្លើងយើងហ៎ចុះចុះដោវាយមើលវិញវាពិបាកវាយហ៎ខុសលើអាកាសអញ្ចឹងចុះវាយហ្នឹងហ្មងហ៎តែអស់ប្រមាណទេហ៎ផ្លុំដាវាយបដាវាយទៅក្នុងបាន 3K ដែរអូខ្ញុំគិតថាយើងទៅវាយពួកអភិជបែរយើងមិនកើតទេថាមើល
តើខ្ញុំព្យាយាមអាប់ដល់មិចវាបានច្រើនអាប់ឈាមវាបានច្រើននិយាយទៅអាប់ស្ទឹងថាមិច level អីហ្នឹងដាក់ experience មួយមកឥឡូវវាយវាហើយវាបាន experience បានប្រមាណហឺ32ខ្ញុំអាប់វាយកឲ្យបាន 200k ឯមកដល់មិចដាក់ប៉ុណ្ណេះមកតែមកខ្ញុំផ្លុំម្ដងទៀតមើលវាអាចឈឺជាងមុនតិចអត់អានេះស្អីគេពូ Prime Raptor នេះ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 បងប្អូននេះយើងមើល Prime Raptor គាត់ឲ្យវាយ Prime Raptor មួយវេទនាបាត់ហ្នឹងឃើញទេឃើញទេបងប្អូននេះអានេះ Prime ហ្មងតែវាយពឹកអភិជ្ជមិនអូកើតមិនថាតែមិនកើតបែកក៏ដូចជាកើតតែបើទៅមួយនេះនិយាយទៅតយកអាស៊ីនធូយើងទៅវាយបន្តើបន្តើរួចប៉ុន្តែអ្វីដែលខ្លាចនោះគឺខ្ញុំខ្លាចតែវាដាក់មកមួយម៉ាត់ពីរម៉ាត់ងប់មួយម៉ាត់ពីរម៉ាត់ងប់គឺយើងដាក់ឈាមអត់តន់ទេបងប្អូននេះរ៉ាប់ទើខំលឿនណាស់មួយម៉ាត់ពីរម៉ាត់ងប់គឺចប់ហ្មងមាញ់អានេះមាញ់នឹងមិនងប់ផងណាគេមិនកើតទេតាមមើលចង់អស់ស្ទែមណាបាត់ឯណាញ៉ាណាបោះក្របៃទៀតហើយបាញ់តារ៉ាប់ទ័រធម្មតានេះមួយបាញ់អត់ទងប់ហ្នឹងវាឈាម 100k ជាងហ្នឹងទៅណាបាត់ហើយនេះនៅខំបន្តិចទៀតចង់ទៅហើយវាមើលហើយលោបានមុន10 level ទៀតមិននិយាយទេបងប្អូននេះយើងបើសិនជាអត់អានឡុកអាសាច់ត្រឡក់នឹងទេយើងអត់មានការងារត្រូវទៅមុខទៀតទេព្រោះខ្ញុំអត់ដឹងថាខេមសัตว์អីសោះហ្មងវាមានតែប្រភេទសัตว์អន់អន់បើយើងបានអាសัตว์មកនឹងលេងទៅយើងបានខេមទៅយើងបានវាយទៅមុខទៀតវាចេះឡើងធាណាព្រោះមានតែពួកហ្នឹងអាចវាយពួកអេភិចចឹងទៅពួកប្រែមពួកអីតទៅមុខទៀតបានណាអីឃើញអានោះបាញ់បាញ់បាត់ទៅនេះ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 ជិតងាប់ហើយវាបើកងាប់ងាប់ប่ะបាញ់ថ្ងៃតែបានពាក់កដាលកើតទេកើតទេនេះថាបែកជាមកកើតទេបងប្អូននេះឥឡូវមានទៅយកអាស៊ីនធូវាយបើសិនជាយកអាស៊ីនធូវាយមិនស្មានបើសិនជាងប់អានឹងនឹងធ្វើមិនយកមកមុនទេអាជាស្ស្រាយផងព្រោះខ្ញុំវាទាល់តែម៉េះដែរខ្ញុំអត់ដឹងថាគួរទៅវាយមេណាស់បានវាអានឡុកទេវាអាប់ដេតថ្មីនេះខ្ញុំអត់ដឹងហ្មងនេះហើយបងប្អូនអត់ដឹងដែរបងប្អូនដឹងទៅជួយប្រាប់ជួយអីទៅខ្ញុំរៀងដឹងខ្លះទៅពេលខ្ញុំក៏អត់ដឹងបងប្អូនក៏អត់ដឹងអញ្ចឹងវាអាចមកតែមានអផ្សងសំណាងដែរអូខេនេះវាបងប្អូននេះនេះអឺអានេះចិត្តអស់ឈាម5នេះនេះពួកភិចនេះអានេះចិត្តអស់ឈាមនេះផ្លុំទីម៉ាណាមើលសាកមើលមើលអូទី600ហីហេងសួយគឺហេងសួយបងប្អូននេះអានេះវាចិត្តអស់ឈាមនេះអឺ
មិនចិត្តអត់ឈាមមែនមិនដែលក៏ពិបាកដែរអានេះយល់ល្អអូវាទៅសមុទ្ររបស់បងប្អូននេះបើខ្ញុំអូវាទៅសមុទ្រខ្ញុំយកពោះយកទៅខំវានៅសមុទ្របែបល្អជាងនេះវាអត់តាមខ្ញុំហ្មងអូវាតាមវាតាមឯងខ្ញុំមិនដឹងវាតាមឯងអត់ទេអានេះតាមមើលតំណងតាមបងប្អូននេះវាតាមហេកុំតាក់ឈើអានោះដាក់ម៉ាត់ដល់ងាប់ហ្មងខ្ញុំចង់អូវាចូលសមុទ្រនេះម៉ោយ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 ចុយម៉ាហាគាត់មកអ្ហ៎អាហ្នឹងវាយមួយប៉ុនតោអឺទៅសិនទៅសិនខៃលោកវាងាប់អេអាលីយអូអានេះនៅតាមទៀតអានេះចងកំហឹងសាហាវនេះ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 អូធ្វើម៉េចអាចានេះដល់ពេលវាហែទឹកវាខំយើងអត់ណាបងប្អូននេះឥឡូវឥឡូវមានតែបថុយសាកមើលឯងកាលបាល់យកនេះមានអារម្មណ៍មានអារម្មណ៍ហែទឹកលឿនអត់ដូចមានអារម្មណ៍ទៅអត់តាមអូខេអូខេអូខេបងប្អូននេះមានតែបថុយសាកមើលតើស៊ីនធូអាស៊ីនធូតើអើយតើអើយតើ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 អើយើងបាយហើយយើងអូសវាចូលទឹកបងប្អូននេះអឺអាលីអីអាខ្លៃនេះអឺហែឡើងអត់រួចទឹះបងប្អូននេះទឹះពីអូខ្ញុំខ្លាចតែរត់អត់ទាន់ទេអាមកអីមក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 អត់អត់អត់យាយច្រើនរត់ហ្មងអឺបាត់បាត់បាត់ស្កោបាត់ស្កោបាត់ស្កោអូយ my god my god ពីពីពីអូខេអូខេតោះតោះទៀតកុំវាយវាយជាប់លក់បងប្អូននេះអូវាអត់ខ្ញុំចុះទៀតទៀតខ្ញុំហែចុះបងប្អូននេះបើបានវាហែចុះអែហ្មងណូយើងនៅលើគោកគឺចាញ់ព្រាវីហើយហែរត់តាន់វាទេបងប្អូននេះងាប់បាត់ហើយណាម៉ោយម៉ោយលឿនណាអេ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 ជាប់ឯងជួយមកអត់ព្រមហែចុះមែនណាខ្ញុំចង់លួចចឹកវាមួយមួយទេចាណខ្លាចទឹកបងប្អូននេះវាអត់ព្រមចុះសោះអូញាប់ណាស់ញាប់ណាស់បងប្អូននេះញាប់ណាស់អឺជួយមក 23k 23k ហើយនេះទៀតសំឡាងពោះនេះចេះដកចេះនេះថយក្រោយបានបងប្អូននេះយើងអាចអាចខែថយក្រោយបានគឺយើងខែអាហោះលើអាកាសចឹងល្បល់យើងអេលឺលឺលឺងប់ចុយម៉ៃលើបៃដកបៃដកអស់បងប្អូននេះងាប់បាតប 400k ទៀតអឺអឺចុយមហាអឺអឺអឺទៀតបាយតដាក់ឈាមនេះនឹងទឹកវាអត់ខំអូចុយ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 អីគាត់ច្រឡំស្អីគេច្រឡំហេរ៉ូចុះលើសត្វងប់ឆៃម៉ាយឡើយងប់ស្អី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 ឡើយលើពីដូចអីដូចអីមកខំមិញដូចអីដែរមកខំមិញដូចអស់ឈាមតិចដែរវិញទេខ្ញុំធ្លាប់អាត្រៃចូលត្រូវឈឺណាអូយឡើងស្ញើបហ្មងឡើងស្ញើបឡើងស្ញើបអឺងប់ងប់បងប្អូននាងងប់
អូងាប់ហើយងាប់ហើយងាប់ហើយប៉ុន្តែមានអារម្មណ៍ដូចអត់អានឡុកអ្ហ៎អឺបានស្បែកជើងពួកនេះប្រើខូចទេមិនបាច់ទេនេះសំខាន់បានក្បាលបានព្រួញជួយវាយពួកឪភិចបានរបស់ច្រើនណាអឺនេះបានស្អីនេះប៉ាឪភិចថុកខែនមួយទៀតអានេះអត់ដឹងយកធ្វើអីទេពាក់ទៅវាតាន់តិចនឹងខូចបានទៀតហើយអានេះបាន fire អានេះ prof ខ្ញុំមើលសិនខ្ញុំមើលសិនអត់អានឡុកទេបងប្អូននេះអត់អានឡុកទេខ្ញុំកត់ណែខ្ញុំកត់ណែខ្ញុំមិនដឹងថាវាយអីអានឡុកណែនេះដោះស្រ័យអាហ្នឹងអត់ចាញ់គឺចប់ហើយយើងអត់មានអីថែមទៅមុខទៀតអត់ដឹងលេងសັດអីទេមានតែថែមពួកត្រាក្រនពួកអីនេះប៉ុនពួកត្រាក្រននេះវាអត់សូវខ្លាំងទេបងប្អូននេះពួកត្រាក្រននេះវាដូចតែពួកអាសែនត្រាក្រនយើងដែរដូចតែផ្ទុះយើងដែរហ្នឹងអូខេអូខេបងប្អូនទាំងគ្នាខ្ញុំឃើញអានោះមួយដូចតំណងនោះអានេះឃើញមើល skill វារៀងតំណងហ្នឹងប៉ុន្តែវាស៊ីអាពណ៌អាត្រាខនិចនោះអេសែនអាហ្នឹងដូចជាជប់ដូចជាស្រួលលោដែរនេះវាស៊ីអាចកោម fire សកោមអាប៉តសិនហើយនឹងឡាញ់នេះវាស៊ី5 10ហ៎ហើយវាស៊ី i2 អានេះដូចជាស្រួលទេយើងវាយពួកអវៃវិនណាអត់តែមានសេរីពួកវាយវិនហ្នឹងគឺយើងអាចឆ្លងសិនតិចហើយបងប្អូនអរគ្នាហើយរសារនៅគៀកផ្ទះពេកនេះយើងវាយពួកអាយពួកអីហ្នឹងវាយពួកហ្នឹងបានហើយនេះនេះដូចអាយវាយវិននេះអញ្ចឹងយើងវាយវាបានហើយគាត់មកមើល skill វាតំណងហ៎អឺឈាមវាមិនប្រហែលទេប៉ុន្តែខ្ញុំមើល skill វាដូចតំណងចង់ចាប់មួយមើលតំណងដូចកាចទៀតនេះចង់អូសទៅមិនអស់អានេះមកតឯងនេះអានេះតហោដេញភីធើឯណាជួយហ៊ឹមកែភុំហ៎ហ៎ចង់វាយវិននេះវាយវាមិនត្រូវអញ្ចឹងអឺត្រូវអេសៀវលបល់យោកែបអូមកចៃម៉ៃលើចុយអូចុយមើលវាយពីងពីងខ្ញុំតិចចិត្តមើលកែលោតែពីរអ្នកណាណាងាប់ណាច់ទេអូកែបនេះចុយម៉ែកែបឲ្យឆ្នះពីងពីងម៉ែពីងពីង162mអានេះមកបេជាងម៉ែពីពីស៊ីភ័យអឺខ្ញុំមកចិត្តទៅតែលោកបានអានឡុកអីបងប្អូននេះម៉ែញាក់សាច់ជួយពីពីស្អាបេះបងប្អូននេះកែវាយពីពីអត់នេះណាអត់ស្រក់ណាស្រក់ដែរស្រក់តែក្លឹកណាទៅមើលអានេះម៉ែហូរទឹកចឹងអូយអ្នកធំអ្នកធំវាយគ្នាយើងតាមយកផលចាំមើលបានអីបងប្អូននេះចាំមើលបានអីទីអានឡុកទៅទីអានឡុកទៅអានឡុកអឺអាអឺងាប់អាទូបាត់អាលីយជួយត្រូវចំហាយពិធីបោះអាណាគេមិញងាប់បាត់ហើយអឺសែតចប់បណ្ដោយចង់បានចំណេញឥឡូវដាច់ចំណងហើយចុយអត់មានបានអីលីង
ស្អីអត់បានឯងងប់ទៀតអើយសាមាអត់មានអានឡុកអេលីងមិញប្រហែលជាមកយើងងប់មុននេះបងប្អូននេះប្រហែលជាមកយើងងប់បានវាអត់អានឡុកឲ្យទេអត់មានអានឡុកស្អីហ្នឹងស្អីក៏គ្មានអើយសែតបាត់ហើយងប់ទៀតហេយដល់កមកអូខេបងប្អូនគ្នាអាសេនត្រាក្រោមដល់នេះខ្ញុំឃើញអាល់ហ្វានេះឈាមគ្រាន់បាល់ level វាស្ទើមែនប៉ុន្តែឈាមវាគ្រាន់បាល់ឈាមបានដល់ឡាតំ100ជាង K ដែរអត់អីមិនម៉ាយើងយកអាហ្នឹងក៏បានដែរព្រោះពួកអាល់ហ្វាចុយមកសិននេះពួកអាល់ហ្វាវារៀងអាប់ឈាមឡើងអាប់ឈាមឡើងជាងពួកអាធម្មតាចុះមកចុះមកចុះមកអេអាប់ទូបានវិញហើយអាប់ទូអេលបលយកចុះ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 អឺបានបានបានសៀមទៅសៀមអញ្ញាញ៉ាញ់មែនងាត់ស្័យម៉ាយលើហើយអានេះចូលវិញអូខេតោះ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 អូហូទីផុតបានវិញទៅឈាមបានម៉ាណាខ្ញុំមានអារម្មណ៍ថែមហើយឈាមតិចជាងមុនយើងមើលសុំមើលឈាមតិចបាទអ្ហាមិនអញ្ចឹងឈាមវាមិញ100ជាង K បងប្អូននេះ 111K ថែមហើយមិញនៅសល់ដល់ 86K យើងដូចអត់ចង់យល់មិញអើយវ៉ាស្បើមវិញនេះមិញនៅកន្លែងនេះអញ្ចឹងចិត្តខ្ញុំដើរអវ័យនេះសិនបងប្អូននេះដើរអវ័យអាអឺនេះនេះដើរពួកអាហ្វាយអឺអឺវ៉ៃវិនវ៉ៃវិនវ៉ៃវិនហូវ៉ៃវិននេះនេះស្រីពួក fire អូជួយ fire កើតតិចមែនវិញនេះត្រូវដោះឲ្យវាយពួកអាហ្នឹងនេះនេះមាន3អាអូខេមាន3វាយ3សិនអានេះដាក់ផ្លុំភ្លើងដាក់គេដាក់ឯងខ្ញុំផ្លុំដាក់វាដែរមកមិញវាយវាយវិញនោះចិត្តបានសម្រាប់ចិត្តហ្នឹងណាទៅបាទអូជាប់ស្អីគ្នាតាក់ណានៅក្នុងព្រៃនេះចេះមានអារម្មណ៍ថាផ្លុំមនុស្សអត់ត្រូវមកវិធិធ្លើងដូចគ្នាឯងផ្លុំអត់ត្រូវតែត្រូវស្ទេគោឯណាណៃនោះអត់យល់បែបាក់ទៅយើងហ្មងអាស្រួលចិត្តងាត់ស្ទេគោបាត់ហើយនេះនេះនេះវានេះអូតវាយមែនបងប្អូននេះអានេះព្រមភ្លើងអត់ត្រូវអឺមកមកមកទៀតងប់នេះអត់ងប់ទៀតអ่ะអូខេងប់ហើយអឺដើរដីដែរអូអូខេអូខេចុយបានស្អីគេនេះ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 ចុយបានមួយគួរលាយប៉ុន្តែបានស្អីគេនេះបងប្អូននេះនេះអត់ដឹងស្អីគេទេជុំជុំអាណាគេអីគេពួកឆ្កែអូនេះដល់ពេលអាប់ទៅឡើងឡើងតាបងប្អូននេះឡើងតាខ្ញុំអ៊ីនទ្រីតមួយមកអត់ទេដល់ពេលអាប់ទៅឡើងតាអូខេអានេះរៀងគ្រាន់បាតិចដល់ពេលអាប់ទៅវាឡើងអត់អីទេបងប្អូននេះអញ្ចឹងត្រូវហើយពួកអាល់ហ្វារល្អជាង
អូខេតោះឥឡូវខ្ញុំដើរមើលពួកហ្នឹងជាបន្តទៀតសិនវាយមួយបាន11បងប្អូននេះឲ្យទៅការ5 10ខ្ញុំគិតថាប្រហែលជាមិនងាយដែរហ្នឹងទៅទៅលោកស្អីគេមកបងប្អូននេះអានលោកកណ្ដោខ្ញុំអត់ដឹងពួកស្អីគេវាយគ្នាមិនងាប់ខ្ញុំថាមកខ្ញុំវាំងមែនទេអានេះមើលតំណងវាជាប់នឹងហ៊ុនហ្នឹងហើយសុកសុកលេអានលោករបស់ឲ្យមកកណ្ដោអូញាក់សាច់នេះកំពុងបាយឲ្យមួយជាប់នឹងថ្មនេះយកទៅពួកវ៉ាដិនបងប្អូននេះវាយមួយវាយមិនបានឈ្នះវាយមិនមើលមើលស្រក់ឈាមហ៎គាត់ចង់ហ៊ឺមនឹងចិត្តទេនឹងចិត្តខ្លាំងតែងប់នេះបងប្អូនឃើញទេខ្លាំងងប់វិញមិនមែនទេចង់ចាស់ពុយស៊ីប៉េនេះខ្ញុំស្គាល់ពួកវ៉ាដិនអត់ម៉េគាត់ឈ្នះពួកវាយមិនវាយអីមើលវាយមិននេះបាញ់លង្ហូលងស្រក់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 ហ្មងម៉ែឈាមឡើងមកបេជាងចិត្ត2បេអឺចិត្តស្ដាយហេទៅចិត្តស្ដាយស្ដាយនេះមិនមែនទៀតចិត្តទៅដាក់ចោលដាក់ចោលបត់នេះអាន់ឡុកទៀតហើយទីសាច់បាដិនមើលជាតិសាហាវអូយ my god វាបាដិនអត់មែនអឺអានេះស្អីគេអូអានេះឡាញនេះដែរនេះខ្ញុំត្រូវការវាយពួកអាហ្នឹងដែរអត់អីទេអូអានេះអាស្គៀនស្អីគេអញ្ញែអញ្ញាញ់មែនហូមកវាយពួកនៅនេះអញ្ញែអញ្ញាញ់អើម៉ែបងប្អូននេះតាអស់ហើយនេះនេះនេះខ្ញុំត្រូវការវាយពួកនេះដើម្បីបានអេជួយប្រែមកចែនម៉ែមកម៉ាត់ងប់អូយ my god my godសាហាវដល់ថ្នាក់នឹងផងមួយម៉ាត់ងប់តែពួកអានោះវាយមួយថ្ងៃអត់ងប់ទេគាត់ខ្ញុំចូលទៅមកលេងមួយម៉ាត់ងប់ហ្មងអើយសែតបាត់ហើយសែតបាត់ហើយពួកសែនត្រាក៏យើងថ្ងៃនេះចេញងប់ចេញងប់ហ្មងចុយម៉ាអមរប៉ណ្ណឹងឯងនឹងងប់ទៀតនេះខ្ញុំបានបានចង់5 10ទេតាអានេះបាន8អានេះបាន5នេះបាន3អូយនៅច្រើនទៀតដល់បងប្អូននេះនៅច្រើនមែនតើណាសំខាន់មិញបានអានឡុកស្អីខ្លះនេះនឹងអានឡុកស្អីខ្លះអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះយើងចាប់ដើមវាយពួកអាយវាយវិនម្ដងដោយសារតែត្រាក្រនគឺខ្ញុំបានវាយឡើងសឹងអស់ហើយត្រាក្រនវាយវិនបងនេះនេះវាខ្វះតែអានេះខ្វះ1អានេះខ្វះ2ឡាញនេះគឺគ្រប់ហើយខ្ញុំថាវាយឲ្យគ្រប់ហើយចាំវាយឲ្យអាយក្រោយគេមិនដែរដសាវាអត់កើតទៀតបងប្អូននេះវាយឡើងអស់លីងហ្មងសាហាវមែនតើវាយឡើងលេងកើតហ្មងអូខេមុនហ្នឹងអានេះដូចជាកន្លែងចាស់នេះខ្ញុំរត់ថែមអាត្រាក្រនធំនោះមកថែមហ្នឹងឲ្យវាវាយអានេះមកជួបពួកអានោះវាយគ្នាហ្នឹងក៏បានងាប់ទៅឥឡូវអានេះឈាមពេញវិញបាត់ហើយអាអាយហ្នឹងដូចជាមានមួយក្បាលហ្នឹងទៀតវាត្រូវការសូលឹង2ចាំមើលយើងវាយយើងវាយមួយបាន2អត់បើវាយមួយបាន2អែមហ្មងប៉ុន្តែបើវាយមួយបាន1គឺវេទនីហើយដូចយើងវាយពួកអាវាយអា fire អាផ្សេងផ្សេងណាវាយម្ដងបានច្រោមទៅមួយណាអឺបាន1មែនគឺចប់បាត់ជុចជុចអាណាគេមកជុលខ្ញុំអាល្បល់យកមកខ្មោះហ្នឹងចែនមកទៅស្អីអឺអត់ជាញ៉ៃញ៉ៃវាទៅទៅទៅស្អីគេហូហាវ៉ាណាអូហូត្រាក្រន
ជួយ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 អ៊ីមកពោះមកញ៉ែញ៉ៃគីណាអូខេ fire កើតមួយបងប្អូននេះ fire កើតមួយហើយ fire មិនគឺជាខ្វះតែមួយនឹងទៀតទេនឹងខ្វះគាត់សិនយើងហ៎គាត់សិនមួយទៀតព្រោះអីនឹងដាក់វាយពួកអាឡាញនេះវាយវាចោលឲ្យអស់ដើម្បីឲ្យពួកអានេះវា spawn ហើយយើងដើរទៅដើរមកអញ្ចឹងវាអត់ងាយ spawn នេះអានោះមកខ្ញុំមិនគេចង់ងាប់ហើយអត់ងាប់ទេអត់ប្រឡាស់យកអូខេបានហើយបាន5ដបហើយនេះ5ដបហើយនៅខ្វះប៉តសិនទេឥឡូវត្រូវទៅដើរពួកវាយឡាញនេះសិននេះអត់ធៀបមួយទៀតមកទៅមកលឺ play ដល់មកបងនេះមកវាយឡាញនេះគឺគ្រោះថ្នាក់ណាស់នេះ fire អត់មានទេប៉តសិនក៏អត់មានដែរអានេះមានដើរតងសិនហើយដើរតងហើយបងប្អូនអូខេអូខេទៅងប់ហើយអូខេទៅងប់ងប់ងប់ទៅងប់ហើយគឺងប់ហើយផងងប់ហើយដែរគឺមិនបាញ់ទីសាកសពកុំឲ្យឆ្លុះមកអាចែនអូហូយ my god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  អត់ទីផុតនេះគឺប្របិតមើលសិនអូខេទីផុតបានកូន5 10ឯងបងប្អូននេះតតតតតយើងស្ទះយើងស្ទះស្ទះស្ទះតែតែសិនបានគូ5 10ហើយទៅធ្វើអានោះមួយសិនអឺ my home ខ្ញុំចំណាយពេលវាយអានេះមិនធម្មតាទេមនុស្សស្មានថាវាយូរដល់ថ្នាក់ហ្នឹងខ្ញុំស្មានតែកៃលោវាយនាគមួយបាន2ឯណាដល់ចឹងយើងចេះទៅជ្រុលខ្លួនបងប្អូននេះដល់ពេលចេះជ្រុលខ្លួនតាមដំណើរទៅអឺអានេះឡាលោតអស់លេងទៀតបាត់ហើយអូដែកនៅមកកណោនេះវាអស់ឈើដុតអត់តបានរកាប់ឈើសង្ស័យអស់ឈើបាត់បានកាប់ឈើកាប់អីផងឈើនេះនៅសន្តិចដាក់បើហើយក្រោយចាំចុងម៉ោងចាំទៅកាប់វាទៀតតតតអាបានដៃយកមកប្រើអាពួរហ្នឹងដូចជាធ្វើក្នុងណាខ្ញុំសុំមើលទីសិនខ្ញុំចង់ភ្លេចនេះពួរនេះអាពណ៌ត្រាត្រាកនិចហ្នឹងវាធ្វើនៅក្នុងត្រាកនិចផលដ្រូនអូខេកូលដ្រូននៅណាកូលដ្រូនអាកូលដ្រូននឹងដូចជាអាចារ្យស្អីគេមួយនេះឥឡូវតាណាបាត់អាចារ្យហ្នឹងខ្ញុំតិចអត់បានធ្វើនេះវាដូចធ្វើនេះធ្វើនរនេះនេះកូលដ្រូនអូខេអាហ្នឹងប្រហែលជាខ្ញុំអត់ទាន់បានធ្វើតាមមើលអានេះបើក power ទៀតតើបើក power មិនក្រាបវាបាននេះស្ទឹករបស់មកកណោឲ្យខ្ញុំយកចេញសិនកុំឲ្យធ្ងន់ពេកអូខេបានហើយឥឡូវខ្ញុំដាក់ឡៃណាមួយមកអូខេយើងដាក់នេះក៏បានដែរឲ្យវាជិតៗគ្នាហ្នឹងមកកន្លែងហ្នឹងក៏បានដែរតាជប់នេះជាប់ឯងកាន់ដៃអត់បានទៀតអូខេគាត់ថាសាច់ដើរហ្វាមឯនេះខ្ញុំយកត្រាអស់ឲ្យសាច់ត្រាក្រត់ហ្នឹងអឺយើងដាក់នេះវាចូលមកនេះដូចជាមួយហ្នឹងឯងអូខេបានហើយខ្ញុំមិនដឹងថាត្រូវយកអាស៊ីមធូរយើងយកទៅចឹកវាយកទៅថែមឬមួយក៏ត្រូវបាញ់ឯងព្រោះខ្ញុំឃើញឈាមវាតិចពេកខ្ញុំខ្លាចតែមកចឹកងាប់ចេះតែខ្លាចដែរបងប្អូនហ្នឹងព្រោះបើសិនជាអាស៊ីមធូរយើងចឹកវាមួយដឹងថាសន្លប់បងយើងបាច់បាក់បាញ់ឯងប៉ុន្តែអ្វីដែលខ្ញុំខ្លាចនោះគឺថាមកចឹកទៅវាងាប់ហ្មងសត្វនេះនេះនេះខ្លាស៊ីនេះនេះខ្លាស៊ីនោះទីរបស់ប្លែកប្លែកមែនតើអូខេបានហើយកំមមកបានមួយនេះ
អាពណ៌មិញហ្នឹងខ្ញុំឃើញដូចជាវាកើតបានមួយទៀតហើយអាពណ៌ពណ៌ត្រាហ្គននេះអត់ទេមានតែមួយហ្នឹងតើអូមានតែមួយហ្នឹងទេអញ្ចឹងយើងយកល្អយើងកុំប្រើអាស៊ីន2វិញខ្ញុំនឹកឃើញខ្ញុំគិតថាប្រហែលជាយើងត្រូវជីកត្រូវជីកអានេះបាញ់ឲ្យតាមមើលពោតពោវាមិញដូចជាមិនច្រើនដែរតពោវាតិចដែរបងប្អូននេះឈប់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 ខ្ញុំយកទឹកឈាមសិនខ្ញុំបានធ្វើទុកនោះនេះដូចជាបានផ្លាស់ទៀតហើយអូខេមិនបានយើងបានហើយយើងចេះលេងនៅកន្លែងហ្នឹងហ្មងកុំឲ្យពិបាកហោះផ្ទះវិញអញ្ចឹងឯងបងប្អូននេះអូខេយើងយកឡាស់ teleport មកវាយូរយូរដើរ farm ដល់និយាយទៅពួកអានេះនេះស៊ីស៊ីរបស់ចាប់ចាប់ហ្នឹងមិនមែនស៊ីស្រួលទេណាអ្នកកើតមកអ្នកត្រាណិចអានេះត្រាក៏នេះប្រែមអានេះអានេះសេឡេស្ទៀលស្អីនេះអ៊ីលអឺចង់ភ័យមិញស្មានអាត្រាក៏ណាធំកន្លែងនេះអត់អីទេនេះកុំសេរីពួកអានេះអីនេះពួកអានេះក៏ថែមបានដែរតែវាស៊ីយូបប្រតនោះខ្ញុំមិនដឹងថាប្រតហ្នឹងវាយស្អីបានអានឡុកទេពួកញុំវាយពួកអភិជ្ញហើយវាយពួកអភិជ្ញងាប់គាត់អានឡុកដល់ទៅអញ្ចឹងអត់ដឹងថាត្រូវវាយសัตว์អីវាយសัตว์អីវាពិបាកមែនតើដល់ទៅអញ្ចឹងនេះដល់ថ្នាក់ដល់ថ្នាក់ពួកវ៉ារៀនងាប់ហើយហ្នឹងនៅអត់អានឡុកទៀតបងប្អូនគិតមើលមើលគាត់ថាពួកវ៉ារៀនយើងមិនអ្នកសម្លាប់ទេណាអាសត្វផ្សេងផ្សេងវាយងាប់ទេសាហាវមែនតើនេះបានអានឡុកមកកាណូនេះអានឡុកអានេះហ្នឹងខ្ញុំឲ្យបងប្អូនមើលប៉ុន្តែវានៅអាសាច់នេះខ្ញុំមិនដឹងថាវាយពួកអីអានេះឈាមវាតិចហ្នឹងឃើញហើយឈាមវាបាន60ជាងឯងបងប្អូននេះតពោវាដូចជាមិនច្រើនដែរទេអញ្ចឹងខ្ញុំគិតថាបាញ់លេងលេងប្រហែលជាអាចបើយកអានេះចឹកទៅនោះទុះលោខ្ញុំឃើញស្គីលវាទុះលោអញ្ចឹងបាត់ខ្ញុំចេះចង់ហ្នឹងមើលទៅដូចតំណងបាត់ដឹងថាឈឺមិនឈឺឯងវាមិនដែរឡាប៉ប៉ុណ្ណាណីបាញ់អត់ត្រូវទៅត្រូវអាណាណៃនោះជួយត្រូវវាឯងត្រូវណាគេអឺត្រូវវាឯងតាមែនទេទៅត្រូវហូរីរៃណូឯណានោះម៉ាអានេះហោះទៅហោះមកវាញ់អត់ត្រូវទៅត្រូវរៃណូឯណានោះអត់ជុលទេគេអត់ត្រូវវាមែនចំណាយឡាហោះទៅជិតជាងនឹងទីទៀតមើលហានេះត្រូវហើយត្រូវត្រូវត្រូវតមកគ្រាប់មកខេទេណាអូបាក់បាញ់អើម៉ែអាពេលប៉ុណ្ណានេះបាញ់អត់អត់យល់ដល់ពេលអញ្ចឹងម៉ែអឺត្រូវហ្នឹងឡងបបិតណាណៃជុំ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 វាមកហៅយើងវាមកហៅយើងស្រួលហើយអឺយើងស្មិចត្មងឲ្យចំមុខវាមកជួយអានេះវាយឈឺមែនមកខាំ 2K អូជាមួយយើងថែវាហើយជាមួយឈឺអញ្ចឹងអត់មកខាំ 2K មហាញាក់សាច់
ម៉ែមកខ្លុំមកកាចកាចបងប្អូននេះមកកាចតែកាចបងប្អូននេះដល់កាចហ្មងឃើញទេអូខេបាន 210k ឯងយើងបាទតិចខ្ញុំអត់ហ៊ានបន្ថយបងប្អូននេះបើសិនជាសัตว์នឹងមានច្រើនមាន3មាន4វិញខ្ញុំបន្ថយយកអាទីនធូចឹកឯងបើថាសាសัตว์នឹងមានតែមួយនឹងគត់ឃើញទេខ្ញុំដើរលេងដើរវាយឡើងមួយថ្ងៃឯណាអត់មានអានឹង spawn ទៀតទេខ្ញុំអត់ហ៊ានបន្ថយទេបងប្អូននេះណូឲ្យបាញ់ខោតហូតចឹងណាគេឆ្នាក់ទៀតមកបុយមកកម្មចូល 210k អាពេលខ្លះចូល 310k របស់វាដែរហ្នឹងណាមិនលេងសើចទេបាទបាត់នឹងខុសកលឹងទៅកលឹងមកបាញ់អត់ចង់ត្រូវអាហ្នឹងអាហ្នឹងគេរត់អត់ទេបើវាអត់គេរត់តែហ្មងខ្លាចទៅវារត់ទេបើមកហាមើលតំណងបងប្អូននេះអានេះតាមមើលខ្លាំងជាងអាផ្ទុះយើងគេអត់រត់ទៀតអឺអត់រត់អែមហ្មងអត់រត់អែមហ្មងស៊ូស្លាប់អើពើស៊ូស្លាប់ស៊ូស្លាប់អូខ្ញុំខ្លាចតែបាញ់ទៅមុននឹងទទួលពីមួយណាគេទៅនេះស្លាប់ទៅអាណាធ្វើស៊ីវាជប់ជប់ជប់ខ្ញុំគួរតែមើលនៅខាងក្រោមសិនណាអុយ 310k បងប្អូននេះឃើញហ៎អឺធ្លាក់ដូចអត់អីតាមមើលបើខ្ញុំចង់ការពារកបាក់ដែរសัตว์យើងរៀងអន់ដែរសัตว์យើងទៅខ្លាំងទេខ្ញុំដាក់ passive សិនអូខេចុយម៉ាចុយអត់ inventory ចឹងអាចុះអានឹងឡើងឡើងដូច obsidian ចឹងបងប្អូននេះឃើញហ៎ពី obsidian នេះ remove food មកណាអឺឡំញាក់មិនហើយដាក់ភ្លៀមបានផ្លែតទៅបាននេះជីបានអីអីអូអានេះជីបានបាញ់អានោះបញ្ចូលសិនលុចឡើងជីមកចុះម៉ែហើយនេះបងប្អូននេះឡើងលងស្រលហ្មងអានេះអាលងដូចពួក obsidian ចឹងណាអាយើងចំណាំពួកលេងម៉ូតអូមេហ្គាបងប្អូននេះពួកម៉ូតអូមេហ្គាឡាឡូងចឹងហ៎ខ្ញុំឃ្លៀនេះចោលហើយខ្ញុំដាក់អឺខ្ញុំឆ្ងល់ពួកហ្នឹងថាបានដល់ពេលយើងខេមទៅវាចេះតែធ្លាក់ឈាមចឹងអេអត់ទេអត់ធ្លាក់ហ្មងមែនអឺសៃសៃគេអូសាក់វាយអានេះមួយមើលជួយម៉ាត់ 3k ទៅដាអូវាយឈឺជួយ 3k 8k បងប្អូននេះអានេះដោលាន់នៅម៉ែអាអានេះមានដូចជានេះមានម៉ៅឆ្វេងម៉ៅស្រាប់ហ្នឹងវាអានេះព្រោះលើងតោះទីលឿនបាញ់ទួតចុះតោះអីតោះអីអត់មានទេតោះគូតោះអអត់មានទេ control c អត់ទេអានេះនិយាយទៅបាញ់ទួតបងប្អូននេះមានតែប៉ុណ្្នឹងទេប៉ុន្តែបាញ់ទួតនេះអត់ដឹងឈឺមិនឈឺទេតោះប្រសាក់មើលសិនចុយម៉ែមើលហោះសស្ដាយមួយមួយទៀតកូនម៉ែអានេះដឹងដំណាយការខុសខើបងប្អូននេះអូខេអូដល់ឃើញហើយតាមប៉ះនេះសុំដាក់ឈ្មោះអាផ្ទុះមិនត្រូវទេពួកបាញ់ទៅផ្ទុះអឺដាក់ឈ្មោះមួយសិនដាក់ឈ្មោះមួយសិនឥឡូវខ្ញុំសុំអាប់ឈាមនេះសិនឲ្យឈាមនេះរៀងឡើងគូសំបន្តិចចាំយើងយកវាទៅតេសយល់ល្អយើងកុំតេសដល់ព្រមហ្នឹងហើយម្ដងហ្នឹងសបោអ្នកការច្រើនណាទៅចង់ខ្លាចមកបងប្អូននេះខ្ញុំអត់ថែមសัตว์ដល់ម្ដងនេះគឺវេទនាណាអត់គេចរហូតដោយសារសัตว์ខ្លាំងខ្លាំងដល់ម្ដងនោះវាច្រើនពេកអូខេបងប្អូនអ្នកនេះសូមដាក់ឈ្មោះវាថាអាសៀវវូសៀវវូអូខេនេះតាមសំណើបងប្អូនទាំងអស់គ្នា
អូអាស៊ីវូអាស៊ីវូម្ដងនេះដល់លយលយដល់ដល់សង្ខាមែនតែនហើយអែមែនតែនឥឡូវជំនួយខ្ញុំស្រោកន្លែងណាហៀនលមូនមុំសាក់តេស្គីលមើលមើលមកខ្ញុំមិនតន់បានសាក់អីអាស្គីអសស៊ីហ្នឹងចង់ដល់អសស៊ីហ្នឹងផ្ទុះទៅមើលវាស៊ីដូចមិនបានប្រមាណបើសិនជាវាស៊ីដូចមិនខ្លាំងខ្លាំងយើងអាចចូលវាទៅវាយមេធំធំបានមែនមេធំធំមេខ្លាំងណាមេធំធំលមូនមែនណាអានេះហោះទៅរៀងស្ទុះតិចវាអត់ទៅវាអត់មានស្គីផ្ទុះដោយអានេះកានេះហែលបកអូអានេះដាក់លេងចាយអត់បានផងអត់ទៅទីនេះញ័រមែនឌុបចុយមកហើយអូអានេះប្រែមណាមីអូបាញ់លឿនមែនតើស្គីទូវានេះអូបាញ់រហូតបងប្អូននេះនេះអូបាញ់កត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 មិនបាញ់ចំប្រែមកលាយអត់មកទេបើវាស៊ីតិចតិចនេះមកស៊ី 4K អីទេតាតែអត់មានកើតិចទេបងប្អូននេះម៉ែអត់មានកើទេទី 20K មកអីហ៎អានេះបើចង់បាញ់ពួកអាធម្មតានេះអូយដាក់លេយ៉ែកើទេបងប្អូននេះអានេះបាញ់ឈឺដល់មិនដាក់លេយ៉ែកើអូយចំងក៏ពិបាកដែរគេចង់ចំងព្រួយទៀតលុបទុកចំអាណាដែរយេតទៅទៅពីចូល21ផែបងប្អូននេះអូឈឺមែនតើអូអានេះបើអាប់ទៅមិនអាប់ទៅហើយអាចយកទៅទៅវាយនេះបានបងប្អូននេះយកទៅវាយពួកឯងពីពួកឯងបានណាម៉ែឈឺណាស់នេះថើបពេលខ្លះលោតឡើង21ផែម៉ែញាក់ខ្លាញ់ញាក់ចង់អូមើលងអត់ស្ដែងណាសាហាវចុយម៉ែសាហាវអ្ហាតនបានអាប់ដល់មិចតនបានអាប់ឈាមតនបានអាប់អីយកមកភ្លាមបាញ់អាល់ហ្វាហ្មងឥឡូវសុំចោះចោលសិនយកឈាមសិនអឺបានមួយ level ឡាបានច្រើន level តិចនោះតើពួកនេះមានសេតដល់វិញសេតដល់វិញឈ្មោះគេមិញមើលតិចមើលអឺអត់ទេអត់មានហងនោះអត់មានទេត្រាក្រនោះយើងដាក់ឈ្មោះនេះក៏អត់មានដែរអូមកខ្ញុំចុចនេះនេះខ្ញុំចុចនេះម្ដងទៀត Dragon អានេះ Dragonic អានេះប្រហែលជាអូអានេះ Shadow របស់ Sen Dragon ណាបងប្អូននេះនេះអាចដាក់បានតាអូ Dragon Flame អឺនេះមានទាំងអស់បងប្អូននេះមានតាអត់មានតែត្រាក្រនយើងទេអត់មានហ៎ពណ៌ត្រាក្រនអីក៏ពួកនេះអាចដាក់មួយពួកនេះបានខ្ញុំវាអត់ច្បាស់ដែរឬមួយក៏ដូចអាសែនត្រាក្រននេះយើងអាចដាក់មួយវាបានអាហ្នឹងក៏អត់ច្បាស់ដែរអានេះតាមមើលធ្វើនៅក្នុងខ្លួននេះនេះអត់មានរបស់មានរបស់ខ្ញុំសាកមួយបាត់អានេះតទៅទៀតតអត់អីទេអើចាំហើយចាំគិតទៀតបើមហាដាវក៏លឺដែរអាណាចមកនេះបើវាយពួកអានេះវិញអានេះដឹងស៊ីផុយហ្មងពួកនេះដឹងស៊ីផុយហ្មងនេះអានេះរឿងអន់តិចបងប្អូននេះរឿងអន់វាអត់ដូចអាផ្ទុះហ៎អាផ្ទុះយើងអាចអើញ៉ែថយក្រោយញ៉ែអីដាក់លេខដាក់អីសំយងអីវាស្រួលអានេះតែទៅមុខទៅមុខវិញអើចង់ចាប់ក្រាំបាក់តិចមិនពេលខ្លាំងទុំហ្នឹងនេះបាញ់ដំបងដំបងដូចទៅណា21 22 K បងប្អូននេះញាក់សាច់ខ្លាំងមែនតើណា
ទូយើងបាញ់ក៏មិនបានប៉ុណ្ណឹងដែរនេះបាញ់ត្រូវអីទៅ 16k ដែរនេះបាញ់អាហ្វានេះមួយដឹងថាឡើងវិញអាសាច់នេះវាមិនបានអត់ទេអើយមើលចេះអត់ទើញសោះទៅមកទូមានអារម្មណ៍ថាទៀតទេទូសាហាវមែនទេនេះអូអាកបិកំពុងងាប់អាហ្វានេះមួយបាញ់អានេះបើសិនជាចង់ឲ្យវាឆាប់ងាប់យើងតោះចុះទៅពីមុខវាបូចបាញ់ហ្មងនេះអឺតំងបានណាមិនមែនតំងអត់បានទេគ្រាន់តែថាពេលខ្លះវាខុសគឺអត់ចំឡងដល់អានេះវាបាញ់ទូឲ្យចំបាញ់ទូចំហ្មងស៊ីបងប្អូននេះហូមែនតើអានេះគ្រាន់តែត្រូវតិចទេណាអា900ជាងនេះត្រូវតិចទេណាបាទមែនតើណាអឺវាយមួយអាល់ហ្វាអត់ហ៊ានតស៊ូវានៅមុខវាទេយើងនៅវិមុខវាអាចទាំងគ្រោះថ្នាក់បងប្អូននេះនេះបាញ់មួយមួយចេះមានអីអូចុយចុយអូមានអានោះមកឯណាអឺបាញ់ចំអាហ្វាអឺងាប់បាត់ឃើញហ៎ងាប់បាត់ដល់ level គូសំឃើញហ៎42 level ញាក់សាច់ឥឡូវយើងអាប់តិចមកជាមួយខ្ញុំអាប់ទៅមិនខ្ញុំអាប់ stamina តិចមើលព្រោះខ្ញុំមានអារម្មណ៍អានេះថាវាត្រូវការ stamina ច្រើនណាប៉ណ្ណឹងមកប៉ណ្ណឹងមកហើយជាអាចបាញ់ឈឺជាងមុនបន្តិចអានេះបាញ់ឈឺបាញ់ឈឺជាអាប់ទុះអាទៅវូអានេះប្រែមប្រែមបាញ់អត់កើតទេបាទធម្មតាគេបាញ់មួយដល់ងាប់នេះយើងមិនអាចបាញ់បានតែពួកឲ្យភិចពួកអីគាត់ថាអាប់ឈាមមកសើឡើងយើងស្ទើស្ទើឈាមអានេះខ្ញុំអត់តន់សាក់ម៉ៅស្រាមហងឥឡូវទៅបាញ់អានេះហ្មងនេះឥឡូវខ្ញុំវាយពួកអប្រុកនេះមួយមើលបបាបងប្អូននេះបបាក់រឿងវិញនេះហ្មងអាវាដាក់លេអាយ៉ាតបានបងប្អូននេះវាដាក់លេអាយ៉ាតបាននឹងអែមមិនហ៎អានេះចង់បត់តបត់មកជុំយេវាចាញ់តែមជាងអំទុបត្រង់ហ្នឹងបងប្អូននេះគេបាញ់អត់ត្រូវយកត្រូវតាអូអូម៉ែហូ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 មិញត្រូវណាគេនេះអូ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 គិតចែតយមួយហោះយឺតាហោះយឺតមែនតើអានេះតាមមើលតើអញ្ចេះឈប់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 អាប្រហាក់ណាស់បបាបងប្អូននេះទៅហួសមកហួសហ่าអានេះតាមមើលនេះចង់វាយវាតល់ឈប់លើនេះហើយវាយបាញ់វាដូចហ្មងនេះបាញ់វាអញ្ចេះហ្មងកុំរត់នេះតក់ដែរតាចាំមើលខ្ញុំព្រោះអានេះអូគឺចង់កង់កង់ហ៎បងប្អូននេះតយម៉ាហាអឺអានេះមកពីក្រោយវាយអត់ត្រូវដល់អាចចាក់ល្បងនេះបាញ់ឈឺមែនអេកើតទេអូស្លូអើម៉ែស្លូអាជាប់តកវាអូបបាក់បន្តិចបងប្អូននេះបបាក់រឿងបត់ហ្នឹងមកចាញ់វាមកចាញ់វាត្រង់បត់ទៅកូនអ
នេះបើសិនខ្ញុំបត់ចកោស្រួលដូចអាប់ទុះវិញអាចែននេះវាឈ្នះខ្ញុំទេខ្ញុំវាងាប់ហ្មងឥឡូវខ្ញុំខំមើលម៉ាអានេះខំ 6-10k 6-10k ខ្ញុំខំវាបាន 5k នោះអូអត់ឈ្នះវាទេខ្ញុំចាញ់តែមេត្រងបត់ចកោបងប្អូននេះចាញ់តែមេត្រងបត់ចកោហ្មងមើលគាត់ថាខ្ញុំវៀងមកអឺសម្មមបានទុំសម្មមវៀងក្បាលមកអានេះមកដល់ល្មមខ្ញុំបាញ់ត្រូវវិញអែមណាមើលវាចឹកខ្ញុំតែពីក្រោយនោះអូអារបស់យកឆ្លាតអើម៉ែអាអូងាប់កើតទេវាចឹកយើងតែពីក្រោយអានេះបាញ់ slow ទៀតបាទទុះវិញបាញ់អត់សូវឈឺវិញប៉ុន្តែវាចេះរើស្គីលបាញ់ដកដកឃ្លៀពេលខ្ញុំបាញ់ទៅខ្ញុំព្រោះភ្លើងហើយខ្ញុំព្រោះភ្លើងហើយខ្ញុំដកថយក្រោយថយក្រោយតិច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 តែអញ្ចឹងយើងមានប្រៀបជាងពួកហ្នឹងវាយអត់សូវត្រូវយើងនេះតែនេះខ្ញុំប្រហាក់មែនតើវាអត់ដកវាដកព្រោះអត់បានស្គីលវាឈឺឈឺអីខ្ញុំនៅតែមិនអស់ចិត្តមួយអាចែនហ្នឹងនេះចង់តែវាយវានេះបើឈប់ដូចនៅពីមុខគេវិញហ៎អត់មានឲ្យឈ្នះយើងទេគេនិយាយវាវាយយើងតែពីក្រោយហ្នឹងអាចែនហ្នឹងចាប់មែនតើហើយវាយខ្ញុំតែពីលើហ្នឹងហើយខ្ញុំធ្វើអីវាកើតខ្ញុំវាអត់ចង់ត្រូវហ្នឹងអើយវ៉ាវ៉ាវាយអាចែនមួយថ្ងៃទៅធ្វើអីកើតទេអាស៊ីមកផ្លុំពាំងឃើញហ៎ត្មៃងប់ហើយនេះមកផ្លុំទៅវិញអែមណាផ្លុំលិះលឿនណាទូឡើងសាវនេះអាតស៊ីនេះមកខ្ញុំផ្លុំវាផ្លុំមិនកើតផ្លុំអត់ត្រូវណាវាបាញ់ខ្ញុំតែពីក្រោយអាយចេះចុយម៉ាចេះហ៎ចាញ់វាហ្មងចាញ់ហ្មងចាញ់វារឿងវាយវាយបាញ់ខ្ញុំពីក្រោយខ្ញុំវាយវាអត់កើតបាក់កោឲ្យហោះក៏យឺតទេអាពុំវាយអាហ្នឹងតលបានហ្នឹងអាអស់ប្រមាណវាយតងាប់ហ្នឹងកុំជោអូអានេះនិយាយចំម៉ាត់តោះឡើយយើងហៅកន្លែងណាមួយដែលអាចដែលអាចនៅមកកន្លែងហើយបាញ់ទុះនឹងយកបាញ់យកបាញ់យកហ្មងបន្តទៅរួចឥឡូវឧបមាជាមួយខ្ញុំប្រមើលពួកអតិចមួយតិចរ៉ាប់ទ័រនេះតិចរ៉ាប់ទ័រអូនៅឆ្ងាយអានៅគៀនផ្ទះអូខេឥឡូវអស់ទៅផ្ទះហ្មងខ្ញុំទៅសាកមើលអតិចរ៉ាប់ទ័រនឹងមួយទុកហួយប៊ុកចេះអត់ហូចអានេះតាមមើលទូអត់ចំម្លងតាមមើលទូអត់ចំម្លងមកទូចំម្លងធូណាព្រោះខ្ញុំបាញ់ពួកអាត្មៃនោះដូចជាបាន 22k អត់អាប់ដល់មិនផងឥឡូវអាប់ហើយមានអារម្មណ៍ដូចជាចង់យ៉ាប់មិនមើលបាញ់អត់ចំតាមមើលមកទូអត់ចំស្នាយប៉ាសើមិញចង់បាញ់ប៉ារ៉ាទ័រទេផ្លុំមកតបផ្លុំយេ
នេះនេះប៉ាសើមកតដៃអឺមិនអត់ចំមែនដល់បងប្អូននេះឲ្យចំទេចូលចំនេះឡើងទៅអត់ដល់ 4K អ្ហ៎វៃបាន 5K ក្លុំមិញក្លុំមិញនឹងគាត់បើជាងអត់នេះខ្ញុំមានអារម្មណ៍ថា skill បាច់នេះពេកខ្លាំងអឺអ่ะស្អីគេអឺអឺទៅបាញ់ចំអាល់ហ្វាត្រៃម៉ែម៉ាចូលដាច់ចំប៉ាត់អឺសែតណូអញ្ចឹងបងប្អូនទៀតថែមមានមុំបានមែនងាយទេណាខ្ញុំរកអាយធីមឡាំមួយថ្ងៃដូចបងប្អូននេះថាអញ្ចឹងរកអាយធីមពិបាកឯងប៉ិនងាប់មួយផ្លែខ្ញុំបាយប៉ារ៉ាសើខ្ញុំអត់ដឹងថាវាមកពីក្រោយខ្នងណាអឺណាសងសឹកគ្នាយើយកអាស៊ីនធូមើលទៅតអាស៊ីនធូនេះអាស៊ីនធូចេញមកសងសឹកគ្នាយើអានេះចិត្តងាប់ទៅតប្រហើយហ្មងអឺអឺដល់សាក់សពគ្នាយើងទៀតនេះចាត់ការមួយនេះម្ដងធ្វើបាសៀវវូផងឯងស្អីគេចុយម៉ាឡបនេះខ្នោះឈឺសបើមែនម៉ែរឿងអីមិនងាប់ចុះអានេះឈាមច្រើនមែនអាល់ហ្វាត្រៃនេះមក M2 ម៉ែមកខ្នោះវាដាច់ពាក់កដាលអាទីនគូយើងចង់ចាប់ហ៎និយាយទៅបើសិនជាអត់មានតពោឯងបាច់ឯងអាត្រៃនេះគោះគោះគឺមែនតើអញ្ចឹងស្មានយើងចឹកវាឡើងទៅពោអូអត់ចឹកឡើងទៅពោវិញបែរទៅបាត់អានេះល្អថែមតែបើសិនយើងបាយបានអានឡុកហ្នឹងប៉ុន្តែវាអត់អានឡុកសេតមែនតើបងប្អូននេះខ្ញុំមិនដឹងថាត្រូវវាយសັດអីអានឡុកទេឥឡូវពួកប្រែមក៏វាយហើយពួកអេផិចក៏វាយហើយមានអាវ៉ាដិនខ្លះត្រូវងាប់ទៀតប៉ុន្តែវានៅតែអត់ឡាអានឡុកវាទៅអានឡុកអាផ្សេងណាណៃនោះសេតបាត់ហ៎ចុយមកហាមកចឹករបស់វាមិញហ៎ប៊ីហ៎មកខ្នោះដាច់ជើងពាក់កដាលមកខ្នោះមិញអាត្រែងមកខ្នោះមិញបងប្អូនគ្នាដាច់ជើងពាក់កដាលញាក់សាច់ហ្មងថ្ងៃនេះខាតជើងតាទេបងប្អូននេះខាតជើងតាទេហ្មងតែម្នាក់មិញលេងបានមួយផ្លែឥឡូវងាប់បាត់តាមតណើបងប្អូននេះតោះឥឡូវប៉ុណ្ណឹងទេអូតែថែមអីទៀតក៏ថែមកើតតែហត់ប៉ុនដាវហ្វាមនុស្សឡើងមួយថ្ងៃហីហើយសត្វអត់ទៅមានទៀតទីផុតដល់សល់តែអាស៊ីនធូមួយវិញអដែលតោះឥឡូវជាចុងក្រោយនេះខ្ញុំបានសូមអរគុណទៅដល់បងប្រុសពិសិដ្ឋអរគុណមែនទែនបងប្រុសពិសិដ្ឋដែលបានឧបត្ថម្ភរូបខ្ញុំចំនួន4,900,000ផងដែរបាទអរគុណមែនទែនអបងសូមឈ្មោះជាឯមួយសូមអរគុណបាទអរគុណមែនតើបងប្រុសឈ្មោះនេះចាំមើលចាប់បានលើក្រោយចាំខ្ញុំដាក់ឲ្យលើកនេះខ្ញុំសូមដាក់ទៅឲ្យបងប្អូនគ្នាយើងដែលគាត់សនំពោមុនមួយសិនអាហ្នឹងជាសណាងអត់ទាន់បានដាក់មកដាក់ទៅងាប់បាត់ហើយហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់បងប្រុសវុថាបាទអរគុណមែនតើគាត់បានឧបត្ថម្ភមករូបខ្ញុំចំនួន4កាក់ផងដែរ
បងចាប់សត្វណាក៏បានដែរអត់តែកាចសាហាវមកបងហើយដាក់ឈ្មោះថាបែនសាម៉ាមួយមកខ្ញុំអត់ចង់ឆាតបងចឹងទេ Facebook បងឈ្មោះអីប្រាប់ក្នុងវីដេអូហ្នឹងផងក៏បានដែរអរគុណទុកជាមុនបាទ Facebook ខ្ញុំហ្នឹងខ្ញុំដាក់នៅក្រុមលីងហ្នឹងបងប្អូននេះក្រុម description ហ្នឹង Telegram ក៏ចឹងដែរអានឆាតតែ Telegram វាងាយស្រួលជាងព្រោះខ្ញុំអាសាកាន់អាសាប្រើហើយវាអាសាលោតសាក់សាលោតអីបើតាម Facebook ពីច្រើនខ្ញុំអត់សូវបានមើលចឹងទេបាទឆាតតាមអីក៏បានដែរខ្ញុំលីងនេះខ្ញុំដាក់នៅក្រុម description ហ្នឹងឈ្មោះដូចឈ្មោះខ្ញុំធម្មតាណាហុង Dota 2អញ្ចឹងបាទអរគុណមែនតើបងប្រុសពុទ្ធាហើយមួយទៀតនឹងក៏សូមអរគុណទៅដល់បងប្រុសពេជ្រសែលបាទអរគុណមែនតើបងប្រុសពេជ្រសែលដែលបានឧបត្ថម្ភរូបខ្ញុំចំនួន1ដុល្លារនោះបាទអរគុណមែនតើបងអាតសិនដេតនឹងប្រមាណជីដែរបងហើយ laptop ខ្ញុំ call i7 RTX 35លេងបានអត់អាតសិនដេតនឹងបើតាមមើលប្រហែលជា 100G ជាងទេប៉ុន្តែបើយើង download ទាំង map ទាំងអីមកទៅវាអាចចូល 150 ព្រោះខ្ញុំលេងរាល់ថ្ងៃនេះគឺ 150G បងប្អូននេះប៉ុន្តែវាមាន map វា update មកថ្មីmap 34ហ្នឹងសរុបចូលគ្នាហ្នឹងហើយទាំង mode កពេញកពុកវាចូល 150G បើសិនយើងអាចដាក់ mode វាអាចត្រឹម140 130ជាងអីចឹងណាព្រោះវាកាន់តែ update ទៅចឹង G វាចេះឡើងទៅរហូតហើយ laptop all i7 RTX នេះ35នេះបើគិតទៅវាគួរសមដែរសម្រាប់ Artisan Edit នេះបើសិនជា laptop វារៀងអត់សូវធន់ដូច PC តិច PC វាកម្លាំងខ្លាំងជាងណា laptopអាចលេងបានប៉ុន្តែបើសិនជាដាក់ graphic យើងខ្ពស់ប្រហែលជាអាចទាំងយ៉ាប់បើយើងអាចលេងមកយើងដាក់យ៉ាងឡូឡូតិចខ្ញុំគិតថាប្រហែលជាអាចលេងបានប៉ុន្តែក៏វាអត់សូវស្រួលហ្មងដែរបងប្អូននេះព្រោះ Ascendit នេះមិនមែនធម្មតាទេស៊ី graphic ធ្វើសារគូសមសូម្បីតែខ្ញុំប្រើរាល់ថ្ងៃនេះ40 40 Super 12G ក៏ខ្ញុំអាចហ៊ានដាក់ខ្ពស់ដែរខ្ញុំដាក់ត្រឹម5ទេកន្លែងខ្លះនៅ medium នៅអីនៅឡើយទេអត់ហ៊ានដាក់កប់កប់ខ្លាំងពេកទេខ្លាចវាលេងទៅវាអត់ចលូនវាអាចតាក់វាអាចក្រាស់វាអាចអីចឹងណាហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់ប្រិនប្រុសធុនបាទអរគុណមែនតើប្រិនប្រុសធុនដែលបានអបថំរូបខ្ញុំចំនួន1ដុល្លារផងដែរបាទអរគុណមែនតើគាត់អត់មានដាក់បានអីទេគាត់គ្រាន់តែអបថំមកជាការលើកទឹកចិត្តទេបាទអរគុណមែនតើប្រិនប្រុសហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់ប្រិនប្រុសមេលីអរគុណមែនតើគាត់បានអបថំរូបខ្ញុំចំនួន4000ទៀតហើយបាទអរគុណមែនតើចំនួន4000រៀលនេះគឺគាត់មកយ៉ាងនេះអាសាឧបត្ថម្ភមករូបខ្ញុំមែនតើអរគុណមែនតើគាត់អត់មាននិយាយច្រើននេះអានេះជាការលើកទឹកចិត្តដូចគ្នាហើយខ្ញុំមានអ្វីមានតែសូមជូនពរបងប្អូនទាំងអស់គ្នាដែលបានឧបត្ថម្ភមករូបខ្ញុំសូមជូនពរឲ្យបងប្រុសទាំងអស់គ្នាក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះរកទីទទួលទានមានបានលុយកាក់ចិត្តហោចូលតាណាមកណាជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគឺពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈនិងពលៈកំ3ឃ្លៀនឃ្លាឡើងបាទហើយខ្ញុំបាទនេះក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលខំមកចូលរួមតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទហើយក៏សូមជូនពរបងប្អូនទាំងគ្នាជួបតែសំណាងល្អសុខភាពល្អអនាគតពរុងរឿងបាយបាយបងប្អូនទាំងគ្នាយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តទៀត